នេះបងប្អូនណានេះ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 ឡើងឡើងឡើងដបអានឡើងកៅអាន4ហ្នឹងអានេះមុខមុខបៃតងអានេះអាពីរនេះមុខអាពួកអានេះខៀវឯងពួកនេះសួស្តីបងប្អូនថ្ងៃនេះសង្កេតឃើញថាត្រីនៅក្នុងក្លាំរបស់យើងហ្នឹងវារៀងធំធំហើយអាមុនមុនហ្នឹងវាធំហើយដល់អាទូចហ្នឹងវាធំទៀតអញ្ចឹងវាដូចលក្ខណៈថាឃើញឃើញជុលគ្នាខាំដាច់គ្នាអញ្ចឹងយើងត្រូវការចាប់ចេញដាក់ក្នុងកំប៉ុងនេះណាអាណាណាខ្មៅគេហ្នឹងដាក់មកព្រោះពួកនេះវាធំលឿនដែរហ្នឹងយើងអឺយើងត្រូវចាប់វាចេញហើយមានមួយទៀតដែលខ្ញុំចាប់អារម្មណ៍ដោយសារវាសកាវាពណ៌បៃតងទៅតាមឈ្មោលបាវាហ្នឹងតែនេះអត់ទេអានេះអត់តាមឈ្មោលទេនេះតាមម៉ែនេះស្រើខៀវនេះអាមួយទៀតអាសកាបៃតងមែនមួយហ្នឹងឯង នេះហ្នឹង អាហ្នឹងហើយហ្នឹងហើយហ្នឹងតែអានសល់ធំនោះមួយទៀតអត់ទាន់ចាប់ដែរ4ណាតែមានកំប៉ុង3ដាក់3សិនណា បានទេបើអត់គ្រប់លោតញ៉ៃញ៉ៃបាន លោតអូអានេះសកាស្វាយអានេះបៃតងអាធំមួយទៀតហ្នឹងចាប់មកអេទូចអាហ្នឹង ហ្នឹងហើយតា មើលមើលសិនដូចមាន4 អានេះអស អានេះកុំចាប់អសកុំចាប់អសអស នេះ នៅ អូនថាហ្នឹង អាមើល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 អូអានេះក៏ធំដែរនេះអសនេះអេយកនេះវិញយកនេះវិញ តាអាសកាខៀវ អាហ្នឹងយកអស់ហ្មងដែរ5ត្រីហ្មង អសនេះគេត្រូវយកនេះធំ នេះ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  នេះ នេះ នេះនេះ អាចាប់ចាប់អញ្ចឹងប្រហែលជាមាន5 ចាក់ទៅណា មើលអាមួយណាដែលខ្ញុំពេញចិត្តនេះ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 អាមួយនេះ អានេះមែន អាមួយនេះអាមួយមានសកាពណ៌បៃតងអាមួយហ្នឹង ទៅរូបរាងគេបែបយ៉ាងម្នាក់ នេះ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  ទេហ្នឹងហើយ អត់ទេដល់ឡើងដល់ឡើងកដងមិនដឹងមើលអស់អស់អាធំនៅ នេះនេះទៀត អាហ្នឹងពណ៌សមែន បាយបាយ ពណ៌សនៅស្ទើដែរហ្នឹងបៃតងនេះ ពីតោះនេះទុកសិនណាចា បៃតងនេះដាក់ដាក់តែ5ត្រីហ្នឹងបានណាអញ្ចឹងយើងទីទៀតបញ្ចេញសម្រស់វានៅក្នុងកែវប៉ុន្តែអត់តាន់ដាក់ស្លឹកឆាត់ទេព្រោះដាក់ស្លឹកឆាត់ទៅថតទៅជាងឹតមើលអត់ច្បាស់ថតហើយចាំដាក់ទឹកស្លឹកឆាត់ចូលអញ្ចឹងត្រៀមឡើងកៅសិនបងប្អូនចាប់ចាប់អាអាមួយអត់ទេអាសកាបៃតងនេះអាពីរនេះហ្នឹងអាសកាបៃតងហ្នឹងមួយមកអាហ្នឹងអាហ្នឹងអាពេញអាចាប់អារម្មណ៍ជាងគេអាហ្នឹង លោត ចាប់អារម្មណ៍ជាងគេដាក់ហ្នឹងមកបាននេះអាខៀវនេះមួយទៀតខៀវនេះមួយទៀត អូយខៀវស្អាតដល់ នេះ បិចហ្មង បិចហើយមួយទៀតមួយទៀតអាសស្លេកនេះអាសស្លេកនេះចប់ជួយចាក់ស្លេកអាស្លេកអញ្ចឹងអឺត្រៀមនឹងនេះបងប្អូនមើលមើលនេះនេះនេះឃើញទេចាំមើលទីទីវាបញ្ចេញសម្រស់ណាអានេះអានេះ3តងតាមឪអឺអាមួយនេះអាមួយនេះអឺស្វាយអានេះស្អីគេអានេះអានេះសស្លេកបងប្អូនយើងមកថតបញ្ចប់វីដេអូត្រីក្រុមរបស់យើងឡើងកែវអញ្ចឹងអានេះខ្ញុំដាក់ទឹកទឹកថ្លាថ្លាណាដោយសារតែដាក់ទឹកថ្លាទៅវាវាស្រួលថតបើដាក់ទឹកទឹកឆាត់បាក់មើលអីចឹងអញ្ចឹង4មាន4ម្សិលមិញនេះបងប្អូននៅក្នុងវីដេអូភាគច្រើនវាអាងឹតអត់ស្អាតដល់សុំប្រចាំងចាំងពិលតិចសិនឲ្យមើលឃើញភ្លឺតិចនេះបានអឺអ្វីដែលខ្ញុំប្លែកជាងគេគឺបានបៃតងមួយក្រៅពីស្វាយហ្នឹងអត់អីទេអត់ប្លែកទេស្វាយហ្នឹងមកសបុកបានច្រើននេះបងបងឃើញឃើញច្រើនអានេះនិយាយទៅស្វាយច្រើនណាស់ប៉ុន្តែអ្វីដែលខ្ញុំចង់បានហ្នឹងគឺវាមិនមែនពួកហ្នឹងទេតែបានពួកហ្នឹងក៏ចិញ្ចឹមទៅព្រោះអត់នេះហ្នឹងនេះបានអាមួយនេះឃើញស្អាតចាប់អារម្មណ៍មួយនេះអានេះឃើញស្អាតឃើញអានេះចង់បែបចង់បែប hybrid អីណាវាស្អាតចឹងអានេះលទ្ធផលដែលយើងចិញ្ចឹមណាបងប្អូនយើងមិនមែនជាអ្នកចិញ្ចឹមអាជីពអីទេហើយក៏មិនមែនជាអ្នកលក់អីដែរនេះការដែលយើងប្រើប្រាស់ត្រីក្នុងស្រុកត្រីឈ្មោលរបស់ខ្មែរយើងអីចឹងទៅរបស់ខ្មែរយើងអីចឹងណាយើងចិញ្ចឹមវាប្រកាត់ពូជខ្លួនឯងអីខ្លួនឯងចឹងទៅវាមិនបានថាឥតខ្ចោះអីទេតែមកល្មមមកចិញ្ចឹម នេះបងប្អូនឃើញទេប៉ុន្តែពួកនេះមើលនៅខាងក្រៅស្អាតទេប៉ុន្តែមើលខាងក្នុងអឺដូចអាងឹតយកទៅបងនៅខាងក្រៅស្អាតតែមានអីវានេះនេះនៅខាងក្រៅស្អាតអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងអឺចាំត្រៀមពួកអាផ្សេងផ្សេងៗឡើងកៅទៀតតែអត់តាន់ធំ។